បាទលមនកាយគ្រប់ជម្រាបសួរដល់ពុកម៉ែបងប្អូនអតិថិជនចាស់អតិថិជនថ្មីបាទថ្ងៃនេះយើងលាងទឹកហើយហើយបាទពុកម៉ែបងប្អូនបាទកលេបមកមើលសម្រស់មកជុំសិនបាទពុកម៉ែបងប្អូនមានក្លុបក្រោយស្រាច់បាទពុកម៉ែបងប្អូនបាទអ៊ំអ៊ំចាស់ចាស់ពូមីងដែលត្រូវការជិះខាងក្រោយបាទពុកម៉ែបងប្អូនយើងមានមលប់ក្លុបស្រាច់បាទពុកម៉ែបងប្អូនហើយតម្លៃពុកម៉ែបងប្អូនមកដល់ទីតាំងផ្ទាល់លក់ឲ្យតម្លៃពិសេសពុកម៉ែបងប្អូនបាទចរចាតម្លៃ មកយើងអត់ទាន់ដឹងថាចុះដាច់ប្រមាណទេពុកម៉ែបងប្អូនតាមដល់ទីតាំងផ្ទាល់បានលក់ឲ្យតម្លៃពិសេសឲ្យបាទពុកម៉ែបងប្អូនសម្រាប់មួយគ្រឿងនេះ016ពណ៌ទឹកប្រាក់បាទពុកម៉ែបងប្អូននេះអាឡានស្អាតបាទពុកម៉ែបងប្អូនចាស់ដើមពី B សៀមរាបបាទពុកម៉ែបងប្អូនឥឡូវមើលខាងក្នុងទាំងអស់គ្នាបាទលេខមកមើលខាងក្នុងបាទពុកម៉ែបងប្អូនបាទមើលខាងក្នុងបាទថ្មីបាទពុកម៉ែបងប្អូនគីឡូតិចទេបាទគីឡូម៉ៃតិចទេបាទពុកម៉ែបងប្អូននេះ បាទថាថ្មីមើលស្បែកកែបបាទពុកម៉ែបងប្អូននេះនេះអឺមិនទាន់រួចបន្តិចទេនេះនឹងឆ្កឹះបាទពុកម៉ែបងប្អូនឥឡូវមើលប្លុកម៉ាស៊ីនថាសម្រស់បណ្ណាថ្មីហ៎បាទពុកម៉ែបងប្អូនមកស្រោតនេះបាទ016ទឹកចូលស្តុបថ្មីបាទពុកម៉ែបងប្អូនលាងទឹកហើយមិញបាទពុកម៉ែបងប្អូនឥឡូវយើងមើលទាំងអស់គ្នាឥឡូវមកមើលខាងក្នុង បាទពុកម៉ែបងប្អូនបាទនេះថាថ្មីគឺថ្មីហ៎បាទពុកម៉ែបងប្អូនមើលនេះបាទបាទផែនខ្លាញ់គោបាទពុកម៉ែបងប្អូនបាទនេះបាទខ្លាញ់គោតែម្ដងបាទពុកម៉ែបងប្អូនបាទថាថ្មីមិនថ្មីតែកន្លែងនេះបាទមើលនេះទឹកអីនេះបាទពុកម៉ែបងប្អូននេះថ្មីហ៎បាទនេះមើលសាច់ថ្មីបាទពុកម៉ែបងប្អូនបាទនោះសាច់ថ្មីបាទពុកម៉ែបងប្អូនបាទថ្មីខ្លាំងបាទឃើញហើយបាទពុកម៉ែបងប្អូនញាក់សាច់ធ្វើធ្វើ016តែឆ្នាំទេពុកម៉ែបងប្អូនបាទ ប៉ុន្តែបើសាច់ឡានវិញ024សុំខ្មាស់ហើយបាទពុកម៉ែបងប្អូនបាទហើយថា024សុំខ្មាស់ឃើញប្លុកម៉ាស៊ីនមិញហើយម៉ាស៊ីន3ចុចណាពុកម៉ែបងប្អូនអានេះប្រភេទម៉ាស៊ីនធំណាហើយស៊េរីថ្មីឥឡូវម៉ាស៊ីនតូចតូចទេបាទពុកម៉ែបងប្អូនពុកម៉ែបងប្អូននេះចង់បានរថយន្តប្រភេទគុណភាពម៉ាស៊ីនធំធំនេះបាទស៊េរី016នេះយើងម៉ាស៊ីនធំណាពុកម៉ែបងប្អូនបាទម៉ាស៊ីន3ចុចបាទពុកម៉ែបងប្អូនមានក្លុបក្រោយហើយស្រាច់ចំណេញបាទតម្លៃ30ជាងតិចតួចបាទ30000តិចតួចបាទពុកម៉ែបងប្អូនមកមកដល់ទីតាំងផ្ទាល់បាទទល់មុខសុខាហូតែលបាទពុកម៉ែបងប្អូនចង់បានមកស្រូតស្រូតមកទីតាំងផ្ទាល់លក់ឲ្យតម្លៃពិសេសឥឡូវបើកមើលខាងក្រោយក្លុបអាអានេះបាទពុកម៉ែបងប្អូនថ្មីហ៎បាទនេះចាប់ឲ្យមើលខៀវហ្មងណាបាទនៅខៀវសនំបាទពុកម៉ែបងប្អូនបាទក្លុបក្រោយ auto បាទហើយស្រេចបាទនេះ ចុចតលាក់តលាក់បាទសឹបបាទបងប្អូនបាទហើយយើងចង់តលាក់មកនេះបាទបិទមកយើងដាក់វ៉ាលីអីបានអត់ចូលទឹកទេអើពុកម៉ែបងប្អូនមកអែមមកស្អាតអើពុកម៉ែបងប្អូនចង់បានអាចតាក់តងបងមលាស់ទិញដាច់វៃដូសេរីបាទពុកម៉ែបងប្អូនយក Highlander Balen លុយស៊ី Highlander Balen លុយស៊ីយកមកដូរយកក៏បានដែរបាទពុកម៉ែបងប្អូនថែមលុយបាទមកសុតសុតបាទពុកម៉ែបងប្អូនបាទ អត់ងាយមានទេបាទប្រភេទខ្លាញ់គោស្រុកខ្មែរបាទពូម៉ែបងប្អូនដឹងហើយពិបាករកឡានស្អាតស្អាតចេះទៀតបាក់រកបាទមកទឹកមកទឹកមានតែកេះបាទពូម៉ែបងប្អូនមកសុតសុត